ាទសូមជម្រាបសួរប្រិយមិត្តទស្សនិកជនដែលកំពុងទស្សនាកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VD GT មេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃសុក្រទី3ខែសីហាឆ្នាំ2018នេះរួមមានលោកសំរងស៊ីរំលឹកពីឥទ្ធិពលចិននៅក្នុងសម័យខ្មែរក្រហមខណៈចិនបន្តគ្រប់គ្រងលោកហ៊ុនសែន Human Rights Watch ថាពលរដ្ឋរងសម្ពាធឲ្យទៅបោះឆ្នោតតែត្រូវបានកោះចូលបោះច្រានចោលអង្គភាពប្រជាអង្គភាពពុករលួយថាមិនមានការស៊ើបអង្កេតលើប្រធានអង្គការអាផុកនោះទេបាទរួមទាំងព័ត៌មានមួយចំនួនទៀតដែលនឹងជម្រាបជូនទស្សនិកជនជាបន្តបន្ទាប់បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាបាទលោកនាងព័ត៌មានជាដំបងនៅថ្ងៃនេះគឺអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបន្តរំលឹកពីហានិភ័យរបស់កម្ពុជាខណៈដែលមហាអំណាចចិនប្រកាសគាំទ្រការបោះឆ្នោតដល់ជំរងចម្រាស់នៅកម្ពុជាដោយថាកម្ពុជាអាចនឹងវិលទៅរករបបផ្ដាច់ការដោយសម័យខ្មែរក្រហមប៉ុន្តែបកកាន់អំណាចអះអាងថាខ្លួននឹងបន្តជំរុញយន្តការប្រជាធិបតេយ្យក្រោយពីបង្កើតរដ្ឋាភិបាលថ្មីបាទព័ត៌មាននេះរាយការណ៍ដោយលោកញឹមសុខុនអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីរំលឹកឲ្យប្រុងប្រយ័ត្នពីឥទ្ធិពលចិនខណៈដែលមហាអំណាចចិនកុម្មុយនីសមួយនេះប្រកាសទទួលស្គាល់ការឈ្នះឆ្នោតដ៏ចម្រុងចម្រាសដែលធ្វើឡើងកាលពីថ្ងៃអាទិត្យកន្លងទៅក្រោយការបោះឆ្នោតមួយថ្ងៃកូជូបូបានចេញរបាយការណ៍បឋមបង្ហាញថាគណៈបកប្រជាជនកម្ពុជាបាននាំមកគេក្នុងចំណោមគណៈបកចំនួន20ដែលបានចូលរួមប្រកួតការបោះឆ្នោតលទ្ធផលបឋមនេះអ្នកនាំពាក្យក្រសួងការបរទេសចិនបានធ្វើសន្និសីទនៅឯទីក្រុងប៉េកាំងប្រកាសទទួលស្គាល់ពីជ័យជំនះនេះដោយលើកឡើងថាប្រទេសចិនសូមអបអរសាទរគណៈបកប្រជាជនកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនដែលបានឈ្នះការបោះឆ្នោតនេះជាងនេះទៅទៀតរដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងយីកាលពីថ្ងៃទី2ខែសីហាបានប្រាប់សារព័ត៌មានអន្តរជាតិនៅឯកិច្ចប្រជុំមួយនៅប្រទេសសិង្ហបុរីបានបង្ហាញជំហរកុំឲ្យសហគមន៍អន្តរជាតិលូកដៃចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាលោកសំរងស៊ីបានថ្លែងតាមវីដេអូឃ្លីបហៅជ័យជំនះដែលគណៈបកប្រជាជនកម្ពុជាទទួលបាននៅពេលនេះថាជាជ័យជំនះខ្លាំងខ្លាយនិងបានរំលឹកថារបបខ្មែរក្រហមដែលគ្រប់គ្រងដោយប្រទេសចិននោះបានកាប់សម្លាប់ពលរដ្ឋខ្មែរស្លូតត្រង់អស់រាប់លាននាក់អតីតមេដឹកនាំបកប្រឆាំងរូបនេះបានថ្លែងទៀតថាការប្រកាសគាំទ្ររបស់មហាអំណាចកុម្មុយនីសចិននៅពេលនេះអាចនឹងជំរុញកម្ពុជាឲ្យវិលទៅរករបបផ្ដាច់ការដូចពីអតីតកាលជំហរដូចចិនកាលសម័យប៉ុលពតអញ្ចឹងឲ្យប៉ុលពតសម្លាប់ខ្មែររាប់លានអ្នកទៅកុំឲ្យអ្នកណាមកលូកដៃទោះតែប៉ុលពតសម្លាប់ខ្មែរអស់ពីទឹកដីប្រទេសកម្ពុជាទៅបានចិនសบายចិត្តឥឡូវនឹងហ៊ុនសែនសម្លាប់លទ្ធិប្រជាធិបតេយ្យចិនថាកុំលូកដៃក៏ប៉ុន្តែមានអ្នកនាំបកកណ្ដាលអំណាចនិងជាអនាគតនៃរដ្ឋមន្ត្រីអាណត្តិថ្មីនេះទីនោះលោកហ៊ុនសែនក្នុងពិធីជួបសំណេះសំណាលជាមួយគណៈកម្មការកាលពីថ្ងៃម្សិលមិញបានអះអាងថាការបោះឆ្នោតនៅពេលនេះសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយបានក្រើនរំលឹកដល់មន្ត្រីក្រមអាវុធរបស់ខ្លួនឲ្យបង្កើនការយកចិត្តទុកដាក់ដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋដោយចាត់ទុកខ្លួនជាអ្នកបម្រើប្រជាពលរដ្ឋតាមគោលការណ៍ប្រជាធិបតេយ្យឥឡូវនេះវាបានច្បាស់ហើយថាអនាគតនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលថ្មីអាណត្តិទី6គឺនៅតែហ៊ុនសែនដដែលទេអ្នកជំនាញគោលនយោបាយនិងកិច្ចការពិភពលោកលោកបណ្ឌិតអ៊ីសុផលបានលើកឡើងថាទំនាក់ទំនងដែលកម្ពុជាមានជាមួយនឹងប្រទេសចិនរយៈពេល60ឆ្នាំមកនេះលោកថាបានផ្ដល់រឿងល្អនិងរឿងជូរចត់សម្រាប់កម្ពុជាសាស្ត្រាចារ្យរូបនេះបានបន្ថែមថាវាប្រកាសណាស់ដែលចិនពិតជាបានជួយកម្ពុជានៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធនានានិងផ្ដល់ប្រាក់កម្ចីក៏ប៉ុន្តែលោកដាក់ការព្រួយបារម្ភថាប្រាក់កម្ចីនិងជំនួយពីចិនច្រើនលើសលប់អាចជាគ្រោះថ្នាក់សម្រាប់កម្ពុជា
កម្ពុជានិងចិនបានភ្ជាប់ទំនាក់ទំនងការទូតជាមួយគ្នាជាផ្លូវការនៅថ្ងៃទី19ខែកក្កដាឆ្នាំ1958ក្នុងសម័យសង្គមរាស្ត្រនិយមដែលដឹកនាំដោយព្រះបរមរតនកោដ្ឋព្រះបាទនរោត្តមសីហនុបាទលោកនាងអង្គការអន្តរជាតិមួយចំនួនបានធ្វើកិច្ចពិភាក្សាអំពីដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាលពីម្សិលមិញនៅក្នុងនោះតំណាងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានលើកឡើងថាពលរដ្ឋកម្ពុជាត្រូវបានរងការគំរាមកំហែងឲ្យទៅបោះឆ្នោតតែទោះជាយ៉ាងណាទាំងគូជបនិងគណៈបកប្រជាជនច្រានចោលការលើកឡើងនេះបាទព័ត៌មាននេះរាយការណ៍ដោយកញ្ញាតាន់សុមេធាអនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ប្រចាំអាស៊ីថាពលរដ្ឋកម្ពុជាត្រូវបានគេដាក់សម្ពាធឲ្យចេញទៅបោះឆ្នោតតែក៏ជោបនឹងមន្ត្រីបកកណ្ដាលអំណាចបដិសេធការចោទប្រកាន់នេះលោក Phil Robertson អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សបានថ្លែងនៅក្នុងកិច្ចពិភាក្សាវិភាគអំពីដំណើរការនៃប្រជាធិបតេយ្យនៅកម្ពុជានៅទីក្រុងបាងកកកាលពីម្សិលមិញថាម្ចាស់ឆ្នោតត្រូវបានគេគំរាមកំហែងក្រោមរូបភាពផ្សេងផ្សេងដើម្បីឲ្យពួកគេចេញទៅបោះឆ្នោតលោកបន្ថែមថាមេឃុំនឹងមិនចេញឯកសារផ្លូវការណាឲ្យឡើយរួមមានទាំងសិភៅគ្រួសារជាដើមប្រសិនបើពួកគេមិនទៅបោះឆ្នោតប្រធានភូមិនិងមេឃុំបានចាំមើលនៅការិយាល័យបោះឆ្នោតថាអ្នកណាទៅឬមិនទៅចូលរួមបោះឆ្នោតលោក Phil Robertson ក៏បានដាក់ការសង្ស័យផងដែរចំពោះអ្នកចូលរួមការបោះឆ្នោតអាណត្តិនេះលោក Kingsley Abbott ទីប្រឹក្សាច្បាប់ជាន់ខ្ពស់គណៈកម្មការអ្នកច្បាប់អន្តរជាតិ ICJ បាននិយាយក្នុងកិច្ចពិភាក្សានោះដែរថាដោយសារតែគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយមានន័យថាគ្រប់ទីកន្លែងទាំងអស់នៅក្រោមអំណាចរបស់គណៈបក្សប្រជាជនដូច្នេះហើយអ្នកដែលធ្វើការថ្នាក់មូលដ្ឋានភាគច្រើនគឺរងនៅសម្ពាធពីការដែលគេត្រូវទៅបោះឆ្នោតដោយខានមិនបានអ្នកនាំពាក្យគណៈកម្មាធិការរៀបចំការបោះឆ្នោតបានច្រានចោលនៅបញ្ហាការចោទប្រកាន់ថាពលរដ្ឋរងសម្ពាធក្នុងការឲ្យទៅបោះឆ្នោតហើយកិច្ចពិភាក្សាដែលរៀបចំកាលពីម្សិលមិញមិនអាចយកជាការបាននោះទេលោកបានមានប្រសាសន៍ថាបាននោះគាត់ទៅជាការពិភាក្សាដែលរៀបចំឡើងក្នុងនៃជំទាស់នឹងការបោះឆ្នោតហើយស្មារតីជំទាស់នឹងការបោះឆ្នោតនេះជាស្មារតីមិនស្របច្បាប់ដែលកាលពីយើងម្ដងហើយម្ដងទៀតតាំងពីមុនបោះឆ្នោតហ្នឹងណាចឹងការសម្ដែងមតិនៃការពិភាក្សាបែបនេះមិនយកជាការបានទេបើសម្រាប់សម្រាប់ការបោះឆ្នោតគឺគូចបបានរៀបចំតាមតរិទ្ធិនិងតាមឆន្ទៈរបស់ប្រជាពលរដ្ឋទៅហើយណាអ្នកនាំពាក្យគណៈបកប្រជាជនលោកសុកអេសានបានបដិសេធពីការចោទប្រកាន់ថាប្រជាពលរដ្ឋទទួលសម្ពាធឲ្យទៅបោះឆ្នោតដោយថាការដែលបំផុសប្រជាពលរដ្ឋនេះមិនមែនជាគំនាបនោះទេខ្ញុំយល់ថានឹងវាជាការយកខុសធំណាស់ការលើកទឹកចិត្តការអំពាវនាវឲ្យប្រជាពលរដ្ឋទៅពេញកម្មនៃកិច្ចបោះខ្លួនស្របតាមក្រមសារដ្ឋធម្មនុញ្ញមិនមែនជាការគិតសង្កត់ឬមួយដាក់សម្ពាធអីទេណាអាហ្នឹងគឺថាលើកទឹកចិត្តឲ្យប្រជាពលរដ្ឋដែលបំពេញធ្វើឲ្យស្របទៅតាមត្រូវត្រឹមត្រូវទៅតាមច្បាប់ព្រោះមិនតែផ្ទុយទៅវិញអ្នកអំពាវនាវថាកុំឲ្យប្រជាជនទៅបោះអាហ្នឹងគឺអ្នករារាំងប្រជាពលរដ្ឋមិនឲ្យគោរពសិទ្ធិអនុវត្តរបស់ខ្លួនទៅវិញទេយោងតាមរបាយការណ៍របស់គណៈកម្មាធិការរៀបចំការបោះឆ្នោតប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6នេះមានចំនួន 6,885,729 នាក់ដែលស្មើទៅនឹង 82.17% នៃចំនួនអ្នកបានចុះឈ្មោះបោះឆ្នោតសរុបបាឡូណានៀងអង្គភាពប្រឆាំងអំពើពុករលួយហៅកាត់ថា ACU ប្រកាសថាខ្លួនមិនអាចបើកការស៊ើបអង្កេតប្រធានសមាគមអាត់ហុកនោះទេព្រោះករណីនេះមិនមែនជាអំពើពុករលួយយោងតាមការចុះផ្សាយនៅក្នុងទំព័រ Facebook របស់អង្គភាពប្រជាអំពើពុករលួយឆ្លើយតបទៅអ្នកសារព័ត៌មានកាលពីម្សិលមិញថាករណីរបស់លោកថុនសារាយមិនមែនជាករណីពុករលួយនោះទេព្រោះគាត់មិនមានសោកប៉ាន់អ្នកណាឬទារប្រាក់អ្វីឡើយ
ប្រភពដដាលក៏បានលើកឡើងបន្តថាបើលោកថុនសារាយនិងភរិយាមិនបានបង់ពន្ធជូនរដ្ឋមែនវាជាបទល្មើសស្ថិតនៅក្នុងសមត្ថកិច្ចអគ្គនាយកដ្ឋានពន្ធដារតាមការចុះផ្សាយរបស់អង្គភាពប្រជាអង្គភាពពលរលួយដដាលនេះលោកថុនសារាយនិងភរិយាពិតជាបានជួលផ្ទះរបស់ខ្លួនទៅឲ្យអង្គការរបស់ខ្លួនមែនហើយបានបង់ពន្ធកាត់ទុកគ្រប់ចំនួនដោយយោងតាមប្រព័ន្ធកុំព្យូទ័រថ្ងៃទី1ខែមករាឆ្នាំ2016មកកាលពីថ្ងៃទី19មិថុនាឆ្នាំ2018អង្គភាពប្រជាអង្គភាពពុករលួយបានចេញផ្សាយថាស្ថាប័ននេះបានទទួលពាក្យបណ្ដឹងមួយដែលចោទប្រកាន់ប្រធានសមាគមអាត6និងភរិយាថាកិច្ចវេះមិនព្រមបង់ពន្ធថ្លៃឈ្នួលផ្ទះជូនរដ្ឋកាលពីឆ្នាំ2015និងឆ្នាំ2016បាទលោកនាងនៅក្នុងសវនាការកាលពីម្សិលមិញតំណាងពលរដ្ឋមានចំនួនដីធ្លីនៅក្នុងខេត្តកោះកុងម្នាក់បានស្នើទៅតុលាការឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងខ្លួនឲ្យមានសេរីភាពវិញដោយអះអាងថាខ្លួនមិនបានធ្វើខុសដោយការចោទប្រកាន់នោះទេខណៈដែលតុលាការខេត្តកោះកុងនឹងប្រកាសសាលក្រមសំណុំរឿងនេះនៅថ្ងៃប្រហ័សសប្តាហ៍ក្រោយបាទព័ត៌មាននេះរាយការណ៍ដោយលោកខុតសុគន្ធតំណាងសហគមន៍ព្រៃខ្សាច់ក្នុងខេត្តកោះកុងដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនស្កំពៅរបស់លោកលីយ៉ុងផាន់បានស្នើទៅតុលាការឲ្យដោះលែងគាត់បាននៅក្រៅឃុំដោយសម្ាងថាខ្លួនមិនបានទៅរំលោភយកដីរបស់ក្រុមហ៊ុនដោយការចោទប្រកាន់នោះទេសាលាដំបូងខេត្តកោះកុងកាលពីម្សិលមិញបានបើកសវនាការលើសំណុំរឿងតំណាងសហគមន៍ព្រៃខ្សាច់ម្នាក់ឈ្មោះហេងសុកដែលមានចំនួនដីធ្លីជាមួយក្រុមហ៊ុនលោកលីយ៉ុងផាន់បន្ទាប់ពីតំណាងសហគមន៍នេះបានឃុំខ្លួនក្នុងពន្ធនាគារជាង6ខែជុំវិញការចោទថាបានទៅបោះបង្គោលព្រំលើដីអ្នកដតីដោយខុសច្បាប់មន្ត្រីសម្របសម្រួលអង្គការលីកាដូប្រចាំខេត្តកោះកុងលោកហ៊ូអ៊ីនដែលចូលស្ដាប់សវនាការនោះប្រាប់ VOD ថានៅក្នុងសវនាការតំណាងសហគមន៍លោកហេងសុកបានស្នើទៅតុលាការឲ្យដោះលែងបាននៅក្រៅឃុំដោយសម្ាងថាដីដែលគាត់ចូលទៅបោះបង្គោលព្រំនោះជាដីរបស់គាត់បានកាន់កាប់តាំងពីមុនក្រុមហ៊ុនទទួលបានដីសម្បត្តិមកម្ល៉េះគាត់លើកថាដីចម្ការហ្នឹងដែលគាត់បានទៅបោះបង្គោលនេះគឺជាដីរបស់គាត់ដែលមានតំណំចន្ទទីរហូតដល់ជិត1000បាទហើយគាត់មិនបានធ្វើទៅលើដីរបស់ក្រុមហ៊ុនទេតែមានតែក្រុមហ៊ុនវិញទេដែលយកគ្រឿងចាក់មកឈូសឆាយនៅព្រោះដីគាត់ហ្នឹងបានប្រាប់ថាកំពុងហៅឈូសក្រុមហ៊ុនលើទូហើយគាត់ក៏មិនសុំឲ្យអាជ្ញាធរមូលដ្ឋានជួយអន្តរាគមន៍ក៏អាជ្ញាធរមូលដ្ឋានមិនអាចជួយគាត់បានហើយក្រុមហ៊ុនក៏នៅតែឈូសរហូតដល់ដំណាំគាត់អស់ចឹងទៅហើយមូលហេតុដែលអញ្ចឹងទៅធ្វើឲ្យគាត់សម្រេចចិត្តបោះបកូលនៅលើដីដែលកំពុងតែមានដំណោះរវាងគាត់ហើយនឹងក្រុមហ៊ុនបានមិនតានតើអ្នកធរដោះស្រាយមន្ត្រីសម្របសម្រួលសមាគមអាត6លោកមានព្រមនីដែលឃ្លាំមើលរឿងនេះដែរមានប្រសាសន៍ថាករណីអាញាធរចាប់ឃុំខ្លួនតំណាងពលរដ្ឋព្រៃខ្សាច់នេះអាចមានចេតនាគម្រាមកំហែងនិងបំបាក់ស្មារតីកំអុយប្រជាពលរដ្ឋហ៊ានចេញតវ៉ារឿងចំនួនដីធ្លីដោយថាតំណាងរូបនេះសកម្មក្នុងការដឹកនាំពលរដ្ឋចេញតវ៉ាប្រឆាំងក្រុមហ៊ុនដែលរំលោភបំពានដីធ្លីអ្នកភូមិក្នុងសហគមន៍គាត់ជាមនុស្សកម្មហើយជាអ្នកក្លាហានដែរហើយយើងដឹងហើយក្រុមហ៊ុនលីយ៉ុងផាត់ក៏ដោយចិនក៏ដោយដែលមិនសូវមានអ្នកណាដែលហ៊ានធ្វើសកម្មភាពអីប៉ះពាល់លីយ៉ុងផាត់មិនបានទេទាំងបងសាច់ទាំងក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចគឺចូលសហគមន៍នឹងតាមឲ្យត្រុសគ្នាមកមកដែលមានដំណោះស្រាយដូចជារឿងស្គមពោជាដើមហ្នឹងក៏បានសហភាពអឺរ៉ុបហើយនឹងប្រជាពលរដ្ឋតំណាងចងក្រងសហគមន៍ជាក្រុមហ្នឹងគឺគាត់ខ្លាំងនេះគាត់សកម្មគាត់ធ្វើខ្លួនឯងដោយសារគាត់រងគ្រោះរ៉ាំរ៉ៃជាង12ឆ្នាំមកហើយនោះ VOD មិនអាចសុំការឆ្លើយតបពីតំណាងក្រុមហ៊ុនលោកលីយ៉ុងផាត់បានទេជុំវិញវិវាទដីធ្លីមួយនេះតែទោះជាយ៉ាងណាមន្ត្រីសមាគមអានហុកឲ្យដឹងថាសាលាដំបងខេត្តកោះកុងនឹងប្រកាសសាលក្រមលើសំណុំរឿងតំណាងសហគមន៍រូបនេះនៅថ្ងៃទី9សីហាខាងមុខនេះ
មន្ត្រីអង្គការសិទ្ធិមនុស្សក្នុងខេត្តកោះកុងបានអំពាវនាវប្រហាក់ប្រហែលគ្នាទៅកាន់តុលាការខេត្តកោះកុងឲ្យទម្លាក់ចោលការចោទប្រកាន់និងដោះលែងតំណាងសហគមន៍លោកហេងសុកឲ្យមានសេរីភាពវិញដោយថាជំវិញវិវាទដីធ្លីនេះមិនគួរចាប់ពលរដ្ឋទៅឃុំឃាំងនោះទេគួរតែដោះស្រាយតាមគណៈកម្មការដោះស្រាយវិវាទដីធ្លីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងជំនួបជាមួយគណៈកម្មការការពារម្សិលមិញនេះបានជំរុញទៅមន្ត្រីក្រមអាវ៉ាន់ឲ្យបង្កើនការដោះស្រាយបញ្ហាជូនពលរដ្ឋឲ្យមានប្រសិទ្ធភាពដោយចាត់ទុកពលរដ្ឋជាម្ចាស់និងចាត់ទុកខ្លួនឯងជាអ្នកបម្រើតំណាងសហគមន៍ព្រែកខ្សាច់លូហេងសោកត្រូវបានសមត្ថកិច្ចខេត្តកោះកុងចាប់ខ្លួនកាលពីថ្ងៃទី22កុម្ភៈក្រោយពីតំណាងសហគមន៍រូបនេះចូលទៅបោះបង្គោលព្រំលើដីកំពុងមានចំនួនជាមួយក្រុមហ៊ុនលូលីយ៉ុងផាន់ស្ថិតក្នុងឃុំព្រែកខ្សាច់ស្រុកគូរីសាគូបាទលោកនាងព័ត៌មានជាតិចុងក្រោយនៅពេលនេះគឺបន្ទាប់ពីមានការចរចាជាច្រើនឆ្នាំក្នុងការនាំចេញចេកទៅលក់នៅទីផ្សារប្រទេសចិនកាលពីម្សិលមិញកម្ពុជានិងចិនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងពីលក្ខខណ្ឌតម្រូវសម្រាប់ផលិតផលចេកកម្ពុជាដែលអាចនាំទៅលក់នៅទីផ្សារប្រទេសចិនបានហើយក្រសួងកសិកម្មរំពឹងថាផលិតផលចេកខ្មែរនឹងអាចមានវត្តមាននៅលើទីផ្សារចិនមុនដំណាច់ឆ្នាំ2018នេះបាទសូមទស្សនាសេចក្តីរាយការណ៍របស់ខ្ញុំបាទដូចតទៅប្រទេសចិនចុះកិច្ចព្រមព្រៀងជាមួយកម្ពុជាដើម្បីបើកផ្លូវឲ្យមានការនាំចេញចេកពីកម្ពុជាចូលទីផ្សារប្រទេសចិនយោងតាមទំព័រ Facebook របស់ក្រសួងកសិកម្មបានដឹងថាការចុះកិច្ចព្រមព្រៀងនោះគឺធ្វើឡើងកាលពីម្សិលមិញរវាងរដ្ឋមន្ត្រីក្រសួងកសិកម្មកម្ពុជានិងឯកអគ្គរដ្ឋទូតចិនប្រចាំកម្ពុជាបន្ទាប់ពីបានចរចារវាងភាគីទាំងពីរតាំងពីឆ្នាំ2014មកម្ល៉េះអគ្គនាយកនៃអគ្គនាយកដ្ឋានកសិកម្មលោកហ៊ានវ៉ាន់ហនមានប្រសាសន៍ថាលក្ខខណ្ឌដែលចិនតម្រូវសម្រាប់ការនាំចេញនោះគឺផ្ដោតទៅលើចេកដែលគ្មានបន្សំនៅផលិតផលដែលធ្វើឲ្យខូចសុខភាពអ្នកបរិភោគនិងត្រូវគ្មានសមាសភាពចងរៃ8មុខដែលកំណត់ដោយប្រទេសចិនជាមនាមៃដែលចិនដាក់នៅដើម្បីការពារសុខភាពរបស់ប្រជាពលរដ្ឋចិនហើយក៏ដូចជាការពារការចម្លងនៅសមាជិកចង្រៃមានរុយផ្លៃឈើមានជំងឺចេកដែលជាជំងឺដែលនៅប្រទេសចិនមិនទាន់មានហ្នឹងគឺដើម្បីការពារផលិតកម្មកសិកម្មក្នុងស្រុកចិនលោកបានបន្តថាតាមរយៈកិច្ចព្រមព្រៀងនេះក្រសួងកសិកម្មនឹងជំរុញឲ្យមានការនាំចេញទៅកាន់ប្រទេសចិនឲ្យបានមុនដំណាច់ឆ្នាំ2018នេះគណៈលោកស្នើឲ្យមានការចូលរួមពីវិស័យឯកជនផងដែរដើម្បីឲ្យការនាំចេញនេះខ្លាំងក្លានិងធានានូវគុណភាពរដ្ឋាភិបាលគ្រាន់ជាអ្នកសម្របសម្រួលតែឡែកវិស័យឯកជនជាអ្នកនាំចេញអ្នកដាំចេកអ្នកវិស្វកម្មចេកអ្នកនាំចេញចេកត្រូវខិតខំប្រើភាពឆ្លាតវៃរបស់ខ្លួនដើម្បីចូលទៅប្រជែងទៀតបាទដែលពាក្យថាចិត្តនាំគ្នាតបថារកទីមិនរកទីផ្សារមិនរកទីផ្សារទីផ្សារមានហើយចាស់យើងបើកហើយក៏ប៉ុន្តែលក់កើតមិនកើតវាអាស្រ័យទៅលើការរៀបចំខ្លួនរបស់យើងតើយើងរៀបចំដើម្បីឲ្យផលិតផលយើងមានគុណភាពនិងស្របតាមលក្ខខណ្ឌដែលត្រូវដែរឬអត់ទី1ទី2តើយើងបុកបញ្ចូលទៅប្រជែងនៅក្នុងទីផ្សារជេកតែសម័យនៅប្រទេសអស់នោះគេមានជេកលក់ហើយអ្នកលក់ទៅពីហ្វីលីពីនអ្នកលក់ទៅពីថៃតើសួរថាតម្លៃរបស់យើងទៅប្រជែងជាមួយគេបានដែរឬអត់បច្ចុប្បន្នកម្ពុជាមានកសិដ្ឋានធំធំចំនួន3ដែលមាននៅក្នុងខេត្តរតនគិរីក្រចេះនិងកំពតដែលមានផ្ទៃដីសរុប 75,000 ហិកតាសម្រាប់ដាំចេកនាំចេញទៅកាន់ប្រទេសវៀតណាម
បើតាមក្រសួងកសិកម្មផលិតផលចេកគឺជាផលិតផលទី3ហើយដែលកម្ពុជាបានចុះកិច្ចព្រមព្រៀងនាំចេញទៅកាន់ប្រទេសចិនបន្ទាប់ពីផលិតផលស្រូវនិងដំឡូងមីនៅក្នុងឆ្នាំ2017ផលិតផលកសិកម្មកម្ពុជាបាននាំចេញទៅកាន់ប្រទេសចិនមានអង្ករចិត200ពាន់តោនផលិតផលដំឡូងមីក្រៀមនិងម្សៅសរុបជាង58ពាន់តោនកៅស៊ូមានចំនួន3ក្បៀស340តោនស្ករអំពៅមានចំនួន14ក្បៀស940តោននិងផលិតផលកសិកម្មមួយចំនួនទៀតបាទលោកអ្នកនាងព័ត៌មានជាតិនៅពេលនេះចាប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិលោកអ្នកនាងបានទស្សនាបទសម្ភាសន៍មួយស្ដីអំពីបកមូលដ្ឋានបន្តនយោបាយប្រកួតប្រជែងជាមួយនឹងបកប្រជាជនបាទព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកប៉ៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះយើងផ្ដោតទៅលើសកម្មភាពនៃការស្នើឲ្យមានការចាប់ខ្លួនលោកស្រីយីងឡាក់អតីតនាយករដ្ឋមន្ត្រីនៃប្រទេសថៃអតីតនាយករដ្ឋមន្ត្រីនៃប្រទេសថៃដែលពួកយោធាធ្វើរដ្ឋប្រហារកាលពីឆ្នាំ2014គឺលោកស្រីយីងឡាក់កំពុងតែប្រឈមទៅនឹងការចាប់ខ្លួនដោយរងការចោទប្រកាន់ថាមានការប្រព្រឹត្តកំហុសនាំឲ្យបាត់បង់លុយជាតិដោយសារតែគម្រោងទិញស្រូវពីកសិករនៅក្នុងតម្លៃខ្ពស់កាលពីចុងសប្តាហ៍មុនស្ត្រីរូបនេះបានបង្ហាញខ្លួនជាសាធារណៈនៅតំបន់មួយនៅក្នុងទីក្រុងឡុងនៃចក្រភពអង់គ្លេសក្រោយមកមេដឹកនាំយោធាថៃលោកប្រយុទ្ធចន្ទ ឧចាបានស្នើឲ្យរដ្ឋាភិបាលអង់គ្លេសចាប់ខ្លួនអតីតនាយករដ្ឋមន្ត្រីរូបនេះបញ្ជូនទៅកាន់ប្រទេសថៃដើម្បីផ្ដន្ទាទោសទៅតាមច្បាប់កាលពីខែកញ្ញាឆ្នាំ2017តុលាការកំពូលរបស់ថៃបានកាត់ទោសកម្បាំងមុខសម្រេចឲ្យលោកស្រីយីងឡាក់ជាប់ពន្ធនាគាររយៈពេល5ឆ្នាំប៉ុន្តែអំណាចសាលាការនេះមិនបានដាក់ទោសលើលោកស្រីនោះទេដោយសារតែលោកស្រីបានរត់គេចចេញពីប្រទេសតាំងពីខែសីហាដោយលោកស្រីអះអាងថាការកាត់ទោសនេះធ្វើឡើងក្រោមហេតុផលនយោបាយតែប៉ុណ្ណោះលោកប្រយុទ្ធចន្ទ ឧចាបានថ្លែងថាជាការប្រសាបំផុតដែលរដ្ឋាភិបាលអង់គ្លេសអនុវត្តទៅតាមកិច្ចព្រមព្រៀងដែរប្រទេសទាំងពីរបានចុះហត្ថលេខាកាលពីឆ្នាំ1911លោកបានថ្លែងថាយើងមិនអាចទៅឃាត់ខ្លួនមនុស្សនៅក្នុងប្រទេសគេផ្សេងបាននោះទេដូច្នេះបញ្ហានេះអង់គ្លេសត្រូវតែចាប់ខ្លួនបញ្ជូនមកឲ្យយើងលោកស្រីយីងឡាក់និងបងប្រុសរបស់លោកស្រីសុទ្ធតែជាអតីតនាយករដ្ឋមន្ត្រីដែលត្រូវបានពួកយោធាធ្វើរដ្ឋប្រហារបណ្ដេញចេញពីតំណែងក្រោមហេតុផលដែលបានប្រព្រឹត្តកំហុសផ្សេងផ្សេងប៉ុន្តែអ្នកជំនាញមួយចំនួនលើកឡើងថាហេតុផលនៃការបណ្ដេញចេញបងប្អូនទាំងពីរអ្នកនេះចេញពីតំណែងដោយជាប់ប្រកាន់ផ្សេងផ្សេងនេះដោយសារតែត្រកូលស៊ីណាវត្រារបស់អ្នកទាំងពីរមានឥទ្ធិពលខ្លាំងនៅក្នុងសង្គមថៃដែលជះឥទ្ធិពលដល់អំណាចនៃពួកស្ដេចនិងអំណាចរបស់ពួកយោធាត្រកូលរបស់អ្នកទាំងពីរបានជួយជ្រោមជ្រែងយ៉ាងច្រើនដល់ប្រជាពលរដ្ឋក្រីក្រនៅភាគខាងជើងនិងភាគអេសាននៃប្រទេសប៉ុន្តែមានសំណួរចោទសួរថាតើការស្នើចាប់ខ្លួននេះធ្វើឡើងក្នុងគោលបំណងពិតប្រាកដឬហេតុផលអ្វីផ្សេងបើការស្នើឲ្យមានការចាប់ខ្លួននេះធ្វើឡើងពិតប្រាកដចង់ឲ្យមានការចាប់ខ្លួនមែននោះចុះហេតុអ្វីបានជាមិនស្នើឡើងតាំងពីដំបូងដែលលោកស្រីយីងឡាក់រត់គេចចេញពីប្រទេសតាំងពីខែសីហាមកម្ល៉េះមូលហេតុមួយទៀតសួរថាតើហេតុអ្វីបានជាលោកស្រីយីងឡាក់អាចរត់គេចចេញពីប្រទេសថៃបានតើនេះជាការបើកផ្លូវពីសំណាក់ក្រុមយោធាឬយ៉ាងណាចំណុចទាំងពីរនេះបង្ហាញថាពួកយោធាមិនចង់ចាប់ខ្លួនលោកស្រីយីងឡាក់នោះទេគ្រាន់តែនិយាយឲ្យពីរោះស្ដាប់ប្រាប់ទៅប្រជាពលរដ្ឋនិងសហគមន៍អន្តរជាតិតែប៉ុណ្ណោះបើរដ្ឋាភិបាលយោធាថៃចាប់ខ្លួនលោកស្រីយីងឡាក់មែននោះគឺគ្មានបានផលប្រយោជន៍អ្វីទេផ្ទ
ផ្ទុយទៅវិញបង្កឲ្យមានការតវ៉ានៅក្នុងប្រទេសតែប៉ុណ្ណោះចុះហេតុអ្វីបានជាលោកប្រយុទ្ធច័ន្ទរាជាស្នើឲ្យមានការចាប់ខ្លួនលោកស្រីយិងឡាក់នៅពេលនេះប្រហែលអាចពាក់ព័ន្ធទៅនឹងការរៀបចំការបោះឆ្នោតនៅក្នុងប្រទេសថៃដែលគ្រោងនឹងចាប់ផ្ដើមនៅឆ្នាំ2019ខាងមុខព្រោះថាត្រកូលមួយនេះនៅតែមានឥទ្ធិពលទៅលើនយោបាយថៃដូច្នេះការប្រមានចាប់ខ្លួនអាចធ្វើឲ្យបងប្អូនទាំងពីរនាក់មិនធ្វើសកម្មភាពអ្វីនៅក្រៅប្រទេសឬបើមានសកម្មភាពបែបសំដែងបង្ហាញពីការចាប់ខ្លួននាំឲ្យមានការផ្ទុះតវ៉ាឡើងពីអ្នកគ្រប់គ្រងនៅក្នុងប្រទេសគឺពួកយោធាមានហេតុផលគ្រប់គ្រាន់ក្នុងការពន្យាពេលការបោះឆ្នោតជាបន្តទៀតបាឡូននាងលទ្ធផលបណ្ដោះអាសន្ននៃការបោះឆ្នោតអាណត្តិទី6កន្លងទៅនេះបង្ហាញថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនបានទទួលអាសនៈនៅក្នុងសភាទេទោះជាយ៉ាងណាថ្នាក់ដឹកនាំគណៈបកនេះបញ្ញាថានឹងបន្តធ្វើនយោបាយទៀតដោយប្រើប្រាស់របៀបធ្វើនយោបាយថ្មីក្នុងការប្រគល់ប្រជែងជាមួយនឹងបកកាន់អំណាចបាទតទៅនេះសូមទស្សនាបទសម្ភាសន៍រវាងអ្នកយកព័ត៌មាន VOD លោកពៅមេតាជាមួយនឹងលោកសាមអ៊ីនអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានដូចតទៅលោកសាមអ៊ីនតាក់ទងជាមួយលទ្ធផលនៃការបោះឆ្នោតដែលប្រកាសមិនទាន់ផ្លូវការនោះបង្ហាញថាគណៈបកមូលដ្ឋាននោះបានជាង 70,000 តើទឹកខាងគណៈបកនោះយល់យ៉ាងម៉េចចំពោះលទ្ធផលនេះស្ថិតិបណ្ដោះអាសន្នចេញពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងបញ្ជាក់ថាមានប្រជាពលរដ្ឋប្រមាណ 82% គាត់ទៅបោះឆ្នោតហើយនឹងលទ្ធផលបណ្ដោះអាសន្ននឹងបង្ហាញថាគណៈបកប្រជាជននឹងគាត់ដណ្ដើមយកកៅអីទាំង125កៅអីនឹងតែម្ដងដោយឡែកសួរថាគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងទទួលស្គាល់លទ្ធផលនឹងដែរឬទេយើងទទួលស្គាល់ស្ថិតិថាប្រជាពលរដ្ឋ 82% នឹងទៅបោះឆ្នោតដែរឬទេវាជាសំណួរមួយលំបាកសម្រាប់យើងទីមួយដោយសារតែយើងពុំមានអ្នកសង្កេតការគ្រប់គ្រាន់ដើម្បីធ្វើការវាយតម្លៃឲ្យបានពិតប្រាកដថាតើស្ថិតិអ្នកទៅបោះឆ្នោតនឹងវាពិតប៉ុណ្ណឹងមែនអត់លទ្ធផលនឹងវាពិតជាត្រឹមត្រូវរាប់បាក់មកត្រឹមត្រូវមែនឬអត់ហើយទី2ទៀតយើងពុំមានក្រុមអ្នកសង្កេតការរបស់អង្គការសង្គមស៊ីវិលណាមួយដែលយើងអាចជឿជាក់បានណាលោកមានសាសន៍មិញគឺតកតងជាមួយស្ថាប័នស៊ើបអង្កេតក៏មិនអាចមិនមានស្ថាប័នណាដែលគួរទុកចិត្តហើយតឡាការឬស្ថាប័នស្វែងរកយុតិធម៌ផ្សេងៗក៏ពិបាកហើយកម្លាំងអត់គ្រប់គ្រាន់អញ្ចឹងប្រហែលជាទាញទៅដល់ក្រុមមួយដែលចោទថាបាក់មូលដ្ឋានចូលដើម្បីគ្រប់កិច្ចវិញតើលោកមានការបកស្រាយមិនយល់បាទយើងទី1ដែលយើងបានបញ្ជាក់អញ្ចឹងគឺយើងដឹងអំពីបញ្ហាប្រឈមអស់ទៅហ្នឹងប៉ុន្តែយើងបានសម្រេចចិត្តចូលរួមដោយសារតែយើងចង់ផ្ដល់ជំរើសថ្មីជាមួយនឹងវប្បធម៌នយោបាយថ្មីដែលយើងចង់ផ្ដល់ឱកាសឲ្យបងប្អូនប្រជាពលរដ្ឋថាការប្រកួតប្រជែងផ្នែកនយោបាយហ្នឹងទី1យើងមិនគួរប្រកួតប្រជែងតាមបែបគេហៅថានយោបាយចាស់កម្រិលដោយជេរប្រមាថគ្នាចោទប្រកាន់គ្នានិងលាបពណ៌គ្នាយើងចង់ឲ្យប្រជាពលរដ្ឋហ្នឹងយល់ថាការប្រកួតប្រជែងគ្នានៅក្នុងគោលការណ៍តាមគោលការណ៍ប្រជាធិបតេយ្យនេះវាជាការប្រកួតប្រជែងគ្នាតាមរយៈគោលនយោបាយបែរជាគណៈបកនីមួយៗហ្នឹងត្រូវបង្ហាញអំពីគោលនយោបាយហ្នឹងជូនដល់ប្រជាពលរដ្ឋហើយប្រជាពលរដ្ឋលោកធ្វើសេចក្តីសម្រេចចិត្តគ្រប់គ្រងគោលនយោបាយនៃគណៈបកនីមួយៗដើម្បីទៅដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋចង់ប្រៀបធៀបមិញដូចលោកលើកឡើងថាគោលដៅគឺចង់បញ្ជ្រាបនយោបាយបែបថ្មីវិធីសាស្ត្រថ្មីអតយចរិតនៃនយោបាយថ្មី
ប៉ុន្តែក៏ប្រៀបធៀបមួយទៀតតកតងជាមួយការចូលរួមប្រកួតប្រជែងហ្នឹងលោកមើលពីស្ថាប័នពាក់ព័ន្ធហ្នឹងគឺហាក់ដូចជាពិបាកក្នុងការទប់ចិត្តហើយពេលមានបញ្ហាហ្នឹងពិបាកក្នុងការស្វែងរកយុត្តិធម៌ណាស់អញ្ចឹងសរុបមកវិញបានន័យថាការចូលរបស់បកមូលដ្ឋានអត់មានថាស្ដាយក្រោយអត់មានគិតថាបើទាញថយក្រោយទៅគួរតែកុំចូលគឺបាននៃការសម្រេចចិត្តហ្នឹងគឺពេញចិត្តនឹងការចូលហើយបើយើងមិនស្ដាយក្រោយទេពីព្រោះថាយើងដឹងហើយថាប្រសិនបើយើងមិនចូលអាលទ្ធភាពដែលគណៈបកប្រជាជនបានសម្លេងលើសពី2-3ហ្នឹងកាន់តែធំអញ្ចឹងបានន័យថាហានិភ័យថាបកប្រជាធិបតេយ្យមូលដ្ឋានបរមហ្នឹងគឺបានធ្លាក់មកដល់កម្ពុជាពេលបច្ចុប្បន្ននឹងហើយបាទឥឡូវយើងសង្កេតឃើញហើយដោយសារតែយើងមានចលនាពហិការចលនាទប់ស្កាត់មិនឲ្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានហ្នឹងបានសម្លេងគ្រប់គ្រងច្រើនហ្នឹងឥឡូវពួកគាត់បានទទួលជោគជ័យហើយគឺគណៈបកប្រជាជនបានសម្លេងច្រើនលឹះលុបហួសពី2-3រហូតដល់គ្រប់គ្រងអាសនៈហ្នឹង125ទាំងស្រុងតែម្ដងហើយឥឡូវយើងចង់ដឹងថាតើការប្រឹងប្រែងធ្វើពហិការការប្រឹងប្រែងទប់ស្កាត់គណៈបកប្រជាធិបតេយ្យមូលដ្ឋានហ្នឹងពួកគាត់បានលទ្ធផលអីគាត់ត្រូវឆ្លើយបញ្ជូលទៅបងប្អូនប្រជាពលរដ្ឋខ្មែរណាតើតោងជាមួយការលើកឡើងការលៀបពណ៌ឬក៏នយោបាយលៀបពណ៌របស់ជើងអ្នកចាស់អញ្ចឹងប្រហែលជាលោកបានជ្រាបរឿងមួយចំនួនដែលអ្នកគ្រប់គ្រងមួយក្រុមទៀតគាត់លើកឡើងថាបកមូលដ្ឋានហ្នឹងអាចប្រហែលជាអ្នករៀបចំឬក៏អាយ៉ងណាមួយពួកគាត់លើកឡើងថាមួយរយៈនេះឃើញមានការវាយប្រហារទៅលើបកឬក៏អតីតបណ្ឌរសជាតិហ្នឹងគាត់លើកឡើងថាច្រើនជាងគណៈប្រជាជនទៅទៀតតាមពិតក្នុងពេលយុទ្ធនាការឃោសនាហ្នឹងយើងមិនបានវាយប្រហារទៅលើគណៈប្រជាជាតិទេយើងគ្រាន់តែការពារខ្លួនថាយើងមិនមែនជាអាយ៉ងដោយការលៀបពណ៌របស់ពួកគាត់ទេយើងគ្រាន់តែនេះប៉ុណ្្នឹងហើយយើងមិនព្យាយាមឆ្លើយតបច្រើនយើងមិនព្យាយាមវាយប្រហារច្រើនទេក្រោយការបោះឆ្នោតនេះទេដែលយើងព្យាយាមការពារហើយព្យាយាមបញ្យលត្រឡប់ទៅវិញខ្លះដើម្បីឲ្យគាត់នឹងភ្ញាក់ខ្លួនប្រឈប់អាវប្បធម៌លៀបពណ៌ហ្នឹងទៅណាជាលោកអាចជួយបញ្យលច្បាស់ថែមតិចទៀតថាពួកបញ្ហាក្នុងសង្គមបាក់ផ្សេងផ្សេងគេថាបដោតទៅលើគណៈបកកណ្ដាលអំណាចដែលគាត់ដឹកនាំមានភាពខ្វះចន្លោះគាត់ជួយបំពេញរលែកបកមូលដ្ឋានមិនដឹងថាមានហេតុផលអីទើបថ្នាក់ដឹកនាំបដោតទៅលើថ្នាក់ដឹកនាំបកប្រជាជាតិហើយឃើញថាទាំងអ្នកគ្រប់គ្រងថ្នាក់ក្រោមនោះមួយចំនួនអីបើយល់បានជ្រាបតាម Facebook គាត់រៀងព្យាយាមទប់គ្នាឲ្យពាក្យសម្ដីតូចធំខ្លះអញ្ចឹងកតាអីដែលនាំឲ្យពីក្រមនោះចេះតែមានភាពប៉ះគ្នាអញ្ចឹងតាមពិតយើងចង់បណ្ដុះវប្បធម៌នយោបាយថ្មីនេះគឺយើងចង់ឲ្យគណៈបកនយោបាយនឹងគាត់ប្រគួតប្រជែងគ្នាដោយប្រើគោលនយោបាយហើយដោយប្រើការពាក្យបីនិយាយភាសាសាមញ្ញដូចថាការអួតពីផលិតផលរបស់ខ្លួនណាប៉ុន្តែយើងមានការសោកស្ដាយដោយសារតែវាមានយុទ្ធនាការបង្កើតការសង្ស័យហើយនឹងលៀបពណ៌មកលើគណៈបកជាតិតែមួយខាងតែវារុញឲ្យយើងត្រូវតែមានការការពារខ្លួនខ្លះខ្លះតាមធម្មតាគោលការណ៍នៃការប្រគល់ប្រជែងភាគច្រើនយើងតម្រង់ទិសទៅទិសទានគណៈបកដែលកាន់អំណាចយើងប្រាប់ប្រជាពលរដ្ឋពីកំហុសឆ្គងគណៈបកកាន់អំណាចប៉ុន្តែយើងទិសទានបែបក្នុងន័យស្ថាបនាទេទិសទានពីគោលនយោបាយរបស់គាត់លើកទៅរកដូចថាគោលនយោបាយដែលនាំឲ្យបំផ្លិចបំផ្លាញប្រៃឈើគោលនយោបាយដែលរុញឲ្យមានបកពួកនិយមគ្រួសារនិយមនៅក្នុងស្ថាប័នមន្ត្រីរាជការយើងធ្វើការទិកទានយើងធ្វើការឆ្លុះបញ្ចាំងច្រើនខ្ញុំក្នុងយុទ្ធនាការឃោសនានេះគឺយើងឆ្លុះបញ្ចាំងច្រើនមែនទែនពីកំហុសឆ្គងរបស់គណៈបកប្រជាជនតកតទៅនឹងភាពជាអ្នកដឹកនាំហើយនឹងតកតទៅនឹងគោលនយោបាយដោយឡែកជាមួយនឹងគណៈបកសង្គ្រោះជាតិយើងគ្រាន់តែមានការការពារខ្លួនខ្លះៗទេ
ប៉ុន្តែដោយសារតែក្រុមបណ្ដាញសង្គមនឹងអ្នកជាពិសេសអ្នកគ្រប់គ្រងណបៈស្គ្រូជាតិនឹងលោកប្រើភាសាអសុរោះហើយនឹងចោទប្រកាន់នឹងវាធ្ងន់ធ្ងរពេកហើយអ្នកគ្រប់គ្រងគណៈបព្វាទៅតាមខាងយើងឆ្លើយតបខ្លះខ្លះទេប៉ុន្តែយើងបានហាមប្រាមអ្នកគ្រប់គ្រងរបស់យើងសូមមេត្តាកុំប្រើភាសាអសុរោះកុំប្រើភាសាបែបជេរប្រមាថយើងគ្រាន់តែព្យាយាមពន្យល់ហើយនឹងឆ្លើយតបជាមួយនឹងភាសាថ្លៃថ្លូអានេះអ្វីដែលយើងបានធ្វើណាជាគោលដៅទៅអនាគតតើបព្វមូលដ្ឋានមានគម្រោងឬក៏មានផែនការអ្វីខ្លះដែរលោកគឺយើងបន្តវប្បធម៌នយោបាយថ្មីដែលយកចិត្តទុកដាក់និយាយអំពីបញ្ហាប្រឈមរបស់សង្គមយើងហើយនឹងដំណោះស្រាយសម្រាប់ទៅលើបញ្ហាប្រឈមនោះដែលចេញជាគោលនយោបាយសំខាន់សំខាន់នេះយើងនឹងបន្តផ្សព្វផ្សាយអំពីគោលនយោបាយយើងបន្តទៀតពីព្រោះថាបញ្ហាប្រឈមធំធំហ្នឹងវាអត់ទាន់បាត់ទៅណាទេយើងអាចនឹងមានយុទ្ធនាការផ្សេងផ្សេងដើម្បីធ្វើការងារបែបជាតស៊ូមតិដោយស្វែងរកបញ្ហាប្រឈមដែលកើតឡើងហើយយើងអាចទៅសេទៅជាដូចទៅជារបាយការណ៍ខ្លីៗហើយយើងអាចផ្ញើជូនទៅរដ្ឋសភាជាតិផ្ញើជូនទៅរដ្ឋាភិបាលក្នុងនាមជាគណៈបកយើងនឹងបណ្ដោះភាពជាអ្នកដឹកនាំដល់ក្រុមការងាររបស់យើងតាមមូលដ្ឋានតាមខេត្តហើយនឹងជាពិសេសដល់យុវជនហើយនឹងស្ត្រីដើម្បីឲ្យពួកគាត់អភិវឌ្ឍខ្លួនគាត់ឲ្យខ្លាយជាមនុស្សល្អខ្លាយជាពលរដ្ឋសកម្មខ្លាយជាអ្នកដឹកនាំល្អដើម្បីគាត់រួមចំណែកជួយខ្លួនឯងឲ្យខ្លួនឯងនឹងគិតបែបវិជ្ជមានឲ្យបានច្រើនកុំមានភាពអស់សង្ឃឹមកុំមានភាពរអ៊ូរទាំច្រើនប៉ុន្តែឲ្យចេះយល់ពីបញ្ហាប្រឈមឲ្យគាត់ឲ្យមានភាពសកម្មក្នុងការចូលរួមជាចំណែកនឹងដំណោះស្រាយបាទកម្មវិធីបទសម្ភាសនៃព័ត៌មានរបស់ VND បានឈានដល់ទីបញ្ចប់ហើយហើយក៏សូមថ្លែងអំណរគុណដល់លោកសាមអ៊ីនជាអគ្គលេខាធិការនៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានហើយក៏ជាអ្នកនាំពាក្យនៅគណៈបកនេះផងដែរដែលបានចំណាយពេលក្នុងការផ្ដល់បទសម្ភាសបាទសូមថ្លែងអំណរគុណបាទបាទទស្សនវិជ្ជាមុននឹងបញ្ចប់កម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VND ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដែលមានដូចតទៅអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីបន្តរំលឹកពីហានិភ័យរបស់កម្ពុជាខណៈមហាអំណាចចិនប្រកាសគាំទ្រការបោះឆ្នោតដោយជំរងចម្រាស់កាលពីចុងខែកក្កដាដោយថាកម្ពុជាអាចនឹងវិលត្រឡប់ទៅរករបបផ្ដាច់ការដោយសម័យខ្មែរក្រហមប៉ុន្តែបកកណ្ដាលអំណាចអះអាងថាខ្លួននឹងបន្តជំរុញយន្តការប្រជាធិបតេយ្យក្រោយពីបង្កើតរដ្ឋាភិបាលថ្មីបាទអង្គការអន្តរជាតិមួយចំនួនបានធ្វើកិច្ចពិភាក្សាពីដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាលពីម្សិលមិញនៅក្នុងនោះតំណាងអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានលើកឡើងថាពលរដ្ឋកម្ពុជាត្រូវបានរងការគំរាមកំហែងឲ្យទៅបោះឆ្នោតតែទោះជាយ៉ាងណាទាំងគូជបនិងគណៈបកប្រជាជនច្រានចោលការលើកឡើងនេះបាទអង្គភាពប្រជាអង្គភាពពករលួយហៅកាត់ថា ACU ប្រកាសថាខ្លួនមិនអាចបើកការស៊ើបអង្កេតប្រធានសមាគមអាត60បាននោះទេព្រោះករណីនេះមិនមែនជាអង្គភាពពករលួយយោងតាមការចុះផ្សាយក្នុងទំព័រ Facebook របស់អង្គភាពប្រជាអង្គភាពពករលួយឆ្លើយតបទៅនឹងអ្នកសារព័ត៌មានកាលពីម្សិលមិញករណីរបស់លោកថុនសារាយមិនមែនជាករណីពករលួយទេព្រោះគាត់មិនបានសូកប៉ាន់អ្នកណាឬទារប្រាក់អ្វីឡើយប្រភពដដាលក៏បានលើកឡើងបន្តថាបើលោកថុនសារាយនិងភរិយាមិនបានបង់ពន្ធជូនរដ្ឋមែនវាជាបទល្មើសស្ថិតនៅក្នុងក្រមសមត្ថកិច្ចរបស់អគ្គនាយកដ្ឋានពន្ធដារតែប៉ុណ្ណោះប
លោកអ្នកនាងកម្មវិធីព័ត៌មានរបស់ទូរទស្សន៍អនឡាញ VOD ដែលបានផ្សាយជូនទស្សនានៅពេលនេះចាប់តែប៉ុណ្ណេះខ្ញុំបាទសូមអរគុណសូមជម្រាបលា